ដើម្បីសំអល់ថាពូជំនឿយើងតាមប្រមុខហើយសូមអូនត្រូវតាមរបស់ទៅជួយមកបានប្រើចំណាយពេលទី1យើងបានចំណាយពេល20ឆ្នាំមកហើយដើម្បីឲ្យសាលាវត្តពោមានដូចថ្ងៃនេះដូច្នេះដើម្បីឲ្យធ្វើកិច្ចការទាំងអស់នៅក្នុងសាលាបឋមសាលាវត្តពោមានការអភិវឌ្ឍជាបណ្ដើបណ្ដើគឺយើងបានគិតគូររៀបចំនៅអ្វីដែលជាយុទ្ធសាស្ត្ររបស់យើងនៅទីនេះគឺថាយើងប្រើប្រាស់នូវយុទ្ធសាស្ត្រត្រីកោណដែលមានឈ្មោះថាខោបូសោខោមានន័យថាពាក្យពេញរបៀបគឺគុំវោមានន័យថាវត្តឬក៏វិហារសមានន័យថាសាលារៀនដូច្នេះកម្លាំងមនុស្សទាំង3នេះឯងគឺជាធនធាននៃការអប់រំនៅទីនេះគឺជាការចូលរួមយ៉ាងសំខាន់ជាកម្លាំងមនុស្សដែលចូលរួមសំខាន់ហើយតែខ្ញុំគិតថាបើសិនជាគ្មានកម្លាំងចូលរួមទាំងកម្លាំងទាំង3នេះទេក្នុងយុទ្ធសាស្ត្រនេះទេធ្វើឲ្យអាការអភិវឌ្ឍរបស់យើងមិនដូចសប្តាហ៍នេះទេដូច្នេះដោយសារយើងរៀបយុទ្ធសាស្ត្រនេះហើយត្រឹមត្រូវតាមយុទ្ធសាស្ត្រនេះហើយទើបសាលាវត្តពោដូចសប្តាហ៍ថ្ងៃ
នេះជាចំណុចទី1គឺយើងរៀបយុទ្ធសាស្ត្រទី2យើងរៀបលើគោលនយោបាយរបស់យើងតែតើលើផ្លូវណាគោលនយោបាយរបស់សាលារៀនរបស់យើងគឺយើងផ្អែកទៅលើគោលនយោបាយធំរបស់ក្រសួងហើយដើម្បីឲ្យចេញទៅជាគោលបំណងគោលនយោបាយនេះគឺយើងបានរៀបលើយុទ្ធសាស្ត្ររបស់យើងជាច្រើនទៀតដើម្បីធ្វើឲ្យស្បែកគោលបំណងគោលនយោបាយរបស់យើងគោលនយោបាយធំៗមាន4នៅទីនេះគឺទី1ធ្វើឲ្យកាន់តែប្រសើរឡើងលើសុខភាពសន្តិសុខសម្រាប់ធ្នាប់របស់សិស្សានុសិស្សរបស់យើងជាទីកក់ក្តៅរបស់មាតាបិតាសិស្សជាទីទំនុកចិត្តរបស់មាតាបិតាសិស្សនេះជាគោលនយោបាយទី1គោលនយោបាយទី2យើងគិតរៀបចំថាធ្វើម៉េចបើមានសុខភាពសន្តិសុខសម្រាប់ធ្នាប់ហើយត្រូវតែឲ្យពួកគេមានសុខភាពល្អបញ្ហាសុខភាពគឺជាបញ្ហាប្រឈមមួយយ៉ាងធ្ងន់ធ្ងរណាស់បើសិនជាគ្រូបង្រៀនមានសុខភាពល្អផ្ទុយទៅវិញសិស្សរបស់យើងគ្មានសុខភាពល្អគុណភាពមិនដឹងទៅណាព្រោះថាគ្រូបង្រៀនរបស់យើងមិនដឹងបរៀនជាមួយអ្នកណាពួកសិស្សអាចបានមករៀនផងលោកគ្រូអ្នកគ្រូនេះលោកព្យាយាមណាស់នៅគោលនយោបាយនេះគឺលោកព្យាយាមណាស់ដោយគិតដោយធ្វើការប្រវាស់ដៃប្រវាស់ដៃអ្នកដែលឈឺគឺអ្នកមួយទៀតឡើងមកជំនួសយើងមិនឲ្យសិស្សឈប់បានទេអានេះជាគោលយកប៉ុន្តែបញ្ហាចម្បងគឺសុខភាពពួកគាត់ពួកគាត់ធ្វើម៉េចឲ្យសុខភាពពួកគាត់មានសុខភាពល្អសុខភាពពួកគាត់នេះខ្ញុំនិយាយលើ2គឺទី1គឺសិស្សទី2គឺគ្រូបង្រៀនហ្នឹងឯងការគិតរបស់ខ្ញុំគឺត្រូវធ្វើយ៉ាងណាឲ្យអ្នកទាំងពីរអ្នកនេះមានសុខភាពដូចគ្នាទើបគុណភាពបានល្អនេះជាចំណុចគោលនយោបាយទី2គោលនយោបាយទី3គឺធ្វើយ៉ាងណាឲ្យគុណភាពនៃការរៀននិងបង្រៀនប្រកបដោយគុណភាពគោលនយោបាយនៃការរៀននិងបង្រៀនប្រកបដោយគុណភាពអាគុណភាពនេះយើងផ្ដោតទៅលើអីការផ្ដោតការអប់រំរបស់យើងគឺផ្ដោតទៅលើសមត្ថភាពសមត្ថភាព5សមត្ថភាព5នៃការអប់រំរបស់យើងគឺសមត្ថភាពទី1គឺការអប់រំបញ្ញាសមត្ថភាពទី2គឺការអប់រំកាយសមត្ថភាពទី3គឺការអប់រំសិល្បៈសមត្ថភាពទី4គឺការអប់រំពលកម្មនិងសមត្ថភាពទី5គឺការអប់រំសោភ័ណខ្ញុំគិតថាបើសិស្សមនុស្សម្នាក់បើសិស្សម្នាក់ម្នាក់មនុស្សម្នាក់ម្នាក់មានព្រលឹង5នេះចូលទៅក្នុងគូកបរបស់គេខ្ញុំគិតថាពួកគេនឹងក្លាយជាមនុស្សមួយដែលពេញលេញមានសមត្ថភាពប្រកបដោយសមត្ថភាពទី4គឺសមត្ថភាពទី4គឺការអប់រំពលកម្មពលកម្មនេះយើងផ្ដោតទៅលើ2ចំណុចធំៗគឺទី1យើងផ្ដោតទៅលើការងារបរិស្ថានទី2ទៅលើកសិកម្មបរិស្ថានមានន័យថាយើងធ្វើម៉េចឲ្យសាលាយើងមនុស្សម្នាក់ម្នាក់គេមានចូលចិត្តស្អាតចូលចិត្តតែខាងស្អាតភាពស្អាតគ្មានសំរាមស្អីស្អីទាំងអស់មកអីបាទនេះគឺលើបរិស្ថានបរិស្ថាននេះចែកចេញជា2មួយបរិស្ថានសង្គមមួយទៀតបរិស្ថានបុគ្គលឬក៏បរិស្ថានខ្លួនប្រាណអោយទីជាទីនេះបាទទី3គឺការអប់រំសោភ័ណស្អីទៅសោភ័ណសោភ័ណគឺផ្ដោតសំខាន់គឺផ្ដោតទៅលើអេកយាបតរបស់គ្រូរបស់សិស្សរបស់យើងរបស់សង្គមរបស់យើងទាំងមូលអេកយាបតនេះគឺមានស្អីមានការដេកដើរឈរអង្គុយហូបចុកបុកទំពាស្លៀកពាក់អាបុកទំពាយ៉ាងម៉េចទេបើគាត់ថាបុកទំពាខ្ញុំជាថាតាមពីទៅបុកទំពាដូច្នេះវានេះជាបញ្ហាមួយដែលយើងត្រូវតែរៀនឥឡូវយើងឃើញថាកូនខ្មែរមួយចំនួនសុំបែរតែពាក់ស្បែកជើងលោកមិនចេះពាក់ផងសុំបែរតែដើរមិនចេះដើរផងនេះជា5ខោភាពដែលយើងត្រូវការធ្វើយ៉ាងម៉េចបណ្ដុះគំនិតយ៉ាងម៉េចឲ្យកូនរបស់យើងគេមានសុខភាពពេញលេញអាចធ្វើឲ្យពេញលេញទាំង5នេះហើយតែធ្វើឲ្យមានដើមដាសសប្បាយចិត្តរីករាយនឹងការយកកូនមករៀនទីនេះបាទគឺលទ្ធផលនៃការប្រើប្រាស់នៃយុទ្ធសាស្ត្ររបស់យើងត្រឹមត្រូវគូនយុបឲ្យយើងត្រឹមត្រូវធ្វើឲ្យសិស្សរបស់យើងមានដើមដាសយកកូនមកកាន់សាលារៀននៅទីនេះច្រើនរហូតដល់កន្លែងពេលខ្លះយើងតែជែកគ្នាអំពីការទទួលឬមិនទទួលដូច្នេះយើងជួបមុខគ្នាជាមួយនឹងបញ្ហាកង្វល់នៃការរកសាលារៀនឲ្យកូនគេរៀនបានហើយ
កត្តាមួយទៀតគឺផ្អែកទៅលើកត្តាលោកគ្រូបង្រៀនរបស់យើងគ្រូបង្រៀនរបស់យើងដែលលោកមានសមត្ថភាពនៃការបង្រៀនឲ្យកូនគេចេះពិតប្រាកដដូច្នេះហើយនៅក្នុងសាលារៀនរបស់យើងខ្ញុំគឺមានគ្រូដែលឆ្នើមឆ្នើមច្រើនប៉ុន្តែក្នុងចំណោមច្រើនទាំងអស់គ្នាច្រើនទាំងអស់គ្នានេះក៏មានអ្នកឆ្នើមមួយដែលមានលក្ខណៈពិសេសជាងអ្នកឆ្នើមមួយទៀតដូច្នេះក៏យើងបានរំលឹកចេញទៅថាយើងបានដាក់ជូនទៅក្រសួងដើម្បីឲ្យធ្វើការវិតម្លៃចូលរួមប្រគួតប្រជែងជាមួយនឹងលោកគ្រូអ្នកគ្រូទូទាំងប្រទេសថាតើគ្រូខ្ញុំមានយ៉ាងម៉េចដែរដូច្នេះនេះជាចំណុចមួយដើម្បីឲ្យលោកគ្រូអ្នកគ្រូខ្ញុំកត់មានមោទនភាពព្រោះអ្វីៗក៏ស្ដែងចេញពីលទ្ធផលដែរដូច្នេះលទ្ធផលទី1គឺធ្វើឲ្យគ្រូសិស្សមានអបដាសិស្សយកកូនមកកាន់សាលារៀននេះច្រើនហើយហេតុអីក៏យកកូនមកចូលរៀននេះច្រើនដោយសារកត់ទុកចិត្តដោយសារសមត្ថភាពនៃការបង្រៀនរបស់លោកគ្រូអ្នកគ្រូវាប្រកបជាមានសមត្ថភាពពេញលេញអាចបន្តការសិក្សាបានមិនមែនរៀនដើម្បីតែរៀននោះទេគឺរៀនដើម្បីចេះបាទនេះគឺជាលទ្ធផលនៃការអប់រំរបស់យើងទីនេះ